បងប្អូនអរគ្នាបាទនេះគឺជាសកម្មភាពនៅក្នុងឃ្លាំងហើយបាទនេះមានច្រើនគ្រឿងពុកម៉ែបងប្អូនចង់បានប្រភេទណាបាទសេរីណាក៏មានដែរបាទប្រភេទតាកម្មាវិញនេះខាងមុខនេះមានពីរពណ៌បាទពណ៌ទឹកប្រាក់និងពណ៌ទឹកមាស3គ្រឿងប៉ុង2ក៏មានប៉ុង1ក៏មានបាទពុកម៉ែបងប្អូនចង់បានប៉ុង1ក៏បានប៉ុង2ក៏បានដែរឥឡូវយើងទៅមើលខាងក្រោយទៀតបាទមានសេរីខ្លះខាងក្រោយនេះប្រភេទ470បងប្អូនឆ្នាំ03បាទស្អាតលេងគុជលេងអីមួយឆ្ងាញ់ពណ៌សបាទនេះមានបំពាក់ហ្គាសស្រាប់ពុកម៉ែបងប្អូនពូមីងដែលគាត់ត្រូវការប្រភេទ470បាទជិះលក្ខណៈគ្រួសារបាទអានេះមានហ្គាសស្រាប់ហើយអត់ពិបាកយកទៅស៊ីសាំងអីទេហើយខាងនោះគឺប្រភេទ Mazda មានច្រើនគ្រឿងមែនតើបងប្អូនអរគ្នាបាទចង់បានមួយគ្រឿងណាក៏បានដែរប្រភេទ Mazda 017ប៉ុង1បាទហើយសម្រាប់អ៊ំពូមីងដែលគាត់ចង់បានប្រភេទ Mazda បាទក៏មានដែរ Mazda ទៅទៅចូលស្តុកថ្មីថ្មីក្តៅក្តៅហុយហុយហើយតម្លៃក៏តុនតុនដែរ017តម្លៃធូរដែរហើយខាងនេះគឺប្រភេទ Nissan Navara ឆ្នាំ2017លេងគុជលេងអីមួយឆ្ងាញ់អានេះប៉ុង2អូតូកាប៉តាសសម្រាប់ពុកម៉ែបងប្អូនគាត់យកទៅចុះចការដឹកអីវ៉ាន់អីធ្ងន់ធ្ងរបាទប៉ុង2អូតូកាប៉តាសនេះត្រូវចង់ទិញជាលុយសុទ្ធឬក៏វាយដូសេរីបងមលុះក៏បានដែរបងប្អូនអរគ្នាឃ្លាំងធីអូតូមានឡានច្រើនគ្រឿងសម្រាប់ទុកជូនពុកម៉ែបងប្អូនបាទធ្វើការជ្រើសរើសបាទស្រឡាញ់មួយណាយកមួយហ្នឹងបាទខាងនេះក៏470ដែរមានច្រើនគ្រឿងមែនតើបងប្អូនអរគ្នាបាទនៅក្នុងឃ្លាំងចេញក៏ច្រើនហើយយើងទិញចូលស្តុកវិញក៏ច្រើនដែរប៉ុន្តែយើងចម្រាញ់យកតែផែនឡានប្រភេទឡានស្អាតប្រភេទឡានល្អទេបងប្អូនប្រភេទឡានអត់ល្អអត់ស្អាតគឺយើងអត់យកមកលក់ទេ470បាទឆ្នាំអឺ98បាទនេះគឺមានហ្គាសឲ្យស្រាប់ដែរបងប្អូនតម្លៃធូរធូរទេខាងនេះវិញគឺ Highlander សម្រាប់ Highlander ក៏យើងមានច្រើនគ្រឿង Highlander យើងមានតតែ4 5គ្រឿង Highlander បាទលេងគុជលើគុជក្រោមអីមួយឆ្ងាញ់ស្អាតពណ៌ទឹកមាសពណ៌ទឹកមាសនេះ03បងប្អូនឆ្នាំខ្ពស់មែនតើឆ្នាំ03 limited បាទសម្រាប់ឡានលក្ខណៈកុសាគឺយើងមានច្រើនមាន Camry ឆ្លាមបាទមាន Highlander ពណ៌ទឹកមាស Lexus RX 300ពណ៌ផ្សែងបារីបងប្អូនស្អាតខាងក្រោយនោះ Lexus ពណ៌ខ្មៅ Highlander ចឹងពុកម៉ែបងប្អូនមានចង់បាន Lexus យក Lexus ចង់បាន Highlander យក Highlander ហើយសម្រាប់ខាងក្រោយនោះគឺ Approve ហើយ Highlander បាទសុទ្ធតែប្រភេទផែនឡានស្អាតស្អាតហើយយើងនៅមានតាំងនៅមុខឃ្លាំងទៀតបងប្អូន4 10គ្រឿងទៀតអញ្ចឹងយើងមានច្រើនអត់បាក់ភ័យព្រួយខ្លាចពុកម៉ែបងប្អូនអឺពិបាករើសឡានបាក់អីទេគឺយើងមានឡានច្រើនអញ្ចឹងស្រួលឲ្យពុកម៉ែបងប្អូនធ្វើការជ្រើសរើសឡានស្រឡាញ់មួយណាគឺយកមួយហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បងមលុះបាទបងមលុះក៏បានដែរមានមួយខែ100ជាង200ជាង300ជាងតាមផែនឡានតាមប្រភេទឡានដែរបងប្អូនឡានស្អាតវាតម្លៃតាមហ្នឹងបាទតែសំខាន់លក់តែឡានស្អាតទេ Highlander នេះមួយខែ200ជាងអីគឺយើងបងបានហើយ200ជាង300តិចតួចបាទហើយសម្រាប់ឯកសារបងមលោះបាទមានដូចជាអត្តញ្ញាណប័ណ្ណភៅកសារនិងលិខិតបញ្ជាក់ប្រាក់ខែសម្រាប់បងប្អូនជាអ្នកធ្វើការមន្ត្រីរាជការគឺយើងយកប៉ុណ្ណឹង3ច្បាប់ហ្នឹងឯងបងប្អូនជាអ្នករកស៊ីក៏យកបានដែរបងប្អូនលក់ដូរអីវ៉ាន់អ្នកធ្វើការរោងចក្រធ្វើប៉ូលីស PM អីក៏យកបានដូចគ្នាខែ200ជាង300ជាងទេសុទ្ធតែប្រភេទឡានស្អាតស្អាតហើយខាងមុខក៏យើងមានប្រភេទនេះតាកម៉ាសម្រាប់ដឹកមាន Mazda មាន Tundra Tundra នៅតាំងខាងមុខបងប្អូនបាទហើយសម្រាប់ពុកម៉ែបងប្អូនក៏ទិញលុយសុទ្ធវាយដូរសេរីបងមលុះអីតម្លៃដូចគ្នាបាទនេះលេងកាងលេងអីមួយឆ្ងាញ់នេះតាកម៉ា06ប៉ុង1ព ប៉ុង2ក៏យើងមានប៉ុង1ប៉ុង1ក៏មានប៉ុង2ក៏មានបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានតម្រូវការចង់បានឡានយកទៅប្រើជិះលក្ខណៈគ្រួសារប្រកបអាជីវកម្មអីផ្សេងផ្សេងបាទកុំភ្លេចតាក់ទងមកការ៉ាស់ឡានសាយចន្ទធីនិងធីអូតូទាំងអស់គ្នា។